បាទសួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះផងដែរខ្ញុំចង់និយាយតាក់ទងនឹងការមើលថែនិងការដាក់ចំណីឲ្យបក្សីប្រមាញ់មួយប្រភេទដែលមានឈ្មោះថាអឿនអិនឬក៏ជាភាសាខ្មែរគេហៅថាស្ទាបស្លាប់ឆៃកំប៉ោយខ្លីប្រភេទស្ទាបស្លាប់ឆៃកំប៉ោយខ្លីវាមានដើមកំណើតពីប្រទេសជិតខាងយើងដូចជាថៃវៀតណាមហើយនិងកម្ពុជាជាពិសេសខាងវៀតណាមសម្បូរខ្លាំងមែនទែនហើយបងប្អូនឃើញជើងលឿងលឿងពណ៌សហ្នឹងគឺជាប្រភេទស្ទាបស្លាប់ឆៃកំប៉ោយខ្លីឬក៏អឿនអិនហ្នឹងឯងហ្នឹងហើយ ប្រភេទនេះគឺដេញល្អណាស់អ្នកនរគ្នាដេញតាមម៉ូតូក៏បានដេញចុះស្រែក៏បានតាមឈូកក៏បានវាអាចចាប់បានដល់តូមឃ្លុំខ្វែកតាមសមត្ថភាពដែលបងប្អូនប្រហាត់ឲ្យបានដល់ចំណីរបស់វាចម្បងមានដូចជាកណ្ដុរកូនមន់កញ្ចប់លលកព្រៀបក្រួចក្រួចបច្ចៈបងប្អូនចំខ្លួនឯងចាំដាក់ឲ្យវាស៊ីព្រោះឯបើបងប្អូនយកក្រួចមកពីផ្សារវាអាចមានហានិភ័យដូចជាជំងឺវាចូលសាច់ក្រួចរបស់យើងហ្នឹងវាបណ្ដាលឲ្យសត្វយើងឆ្លងជំងឺតាមក្រួចឈឺហ្នឹង ចឹងយល់ល្អបងប្អូនគួរតែរកប្រភេទក្រួចណាដែលបងប្អូនចំខ្លួនឯងផ្ទាល់ដៃតែម្ដងឬមួយក៏យកមកពីគេមកបងប្អូនដាក់ចំខ្លួនឯងបានមួយអាទិត្យមកហ្នឹងហើយហើយនេះកូនរបស់វាគឺអាយុប្រហែលជាកន្លះខែជាងស្អាតណាស់កូនវាដៃជើងធំធំល្អហើយពេលវាពេញរូបរាងរឹតតែស្អាតទៀតហើយប្រភេទនេះស្រួលបង្ហាត់ស្រួលបង្ហាត់ទុកដាក់ហើយវាគ្រាន់តែជំងឺចូលបើបងប្អូនដៃថ្មីអីខ្ញុំណែនាំឲ្យបងប្អូនចាប់អារម្មណ៍មើលប្រភេទនេះ ពួកអីប្រភេទនេះវាស្រួលលេងតែបើបងប្អូនខ្លាចវាឈឺវាអីបងប្អូនអត់ទាន់ចេះមើលថែមានមួយប្រភេទទៀតជាប្រភេទអកព្រៃច្រើនពណ៌អកព្រៃច្រើនពណ៌ហ្នឹងជាអ្វីអកព្រៃច្រើនពណ៌ហ្នឹងជាប្រភេទអកភ្នំបងប្អូនហៅអកភ្នំអកភ្នំហ្នឹងអ្នកខ្លះដល់ពេលហៅអកព្រៃច្រើនពណ៌អត់ស្គាល់ចង់ប្រភេទអកភ្នំហ្នឹងគឺវាស្រួលលេងដែរហើយជំងឺអត់ទៅចូលទេការទុកដាក់ក៏វាស្រួលដែរប្រភេទអកភ្នំតែគ្រាន់តែវាស្រែងតិចព្រោះបងប្អូននៅតាមជនបទអីអត់អីទេប្រភេទហ្នឹងបងប្អូនអាចចាំបានប្រភេទអកព្រៃច្រើនពណ៌ហើយនេះជាប្រភេទអឿនអិនមិនមែនអកព្រៃច្រើនពណ៌ទេ អព្រៃច្រើនពណ៌រូបរាងវាធំបងប្អូនវាច្រើនប្រហែលជាស្គាល់ហើយហើយប្រភេទអឿនអិនយើងបាយមួយសាច់រឿងវិញយើងវិញប្រភេទអឿនអិននេះអឺការប្រមាញ់របស់វាជាលក្ខល្អការដេញវាបងប្អូនយកទៅលេងអត់ខុសបំណងទេដេញតាមម៉ូតូក៏បានដេញតាមស្រែក៏បានហើយការដេញរបស់វាគឺលឿនលឿនលឿនណាសិននេះវាលឿនជាង Harry ទៀតតែគ្រាន់តែ IQ របស់វាអត់ដល់ Harry ទេហើយការចុះស្រែចុះឲ្យបងប្អូនមើលទៅស្រួលសัตว์តាមទឹកដៃបងប្អូនប្រហាត់ហើយការមើលថែវាដូចខ្ញុំនិយាយពីដើមអញ្ចឹងកន្លែងស្អាត ការចំមើលថែដាក់ចំណីចំណីល្អអាហ្នឹងសត្វយើងនៅជាមួយយើងបានយូរបងប្អូនទិញមកសត្វថ្លៃប៉ុន្តែបងប្អូនដាក់ចំណីឲ្យវាមួយរៀលមួយរៀលយកមកអត់មានប្រភពច្បាស់លាស់យកមកសត្វសាច់ឈឺអីហ្នឹងយកមកឲ្យវាស៊ីវាឈឺតាមហ្នឹងឯងអញ្ចឹងបងប្អូនបើចង់ឲ្យសត្វរបស់យើងមានសុខភាពល្អដេញល្អអីបងប្អូនគួរតែប្រខាត់ហើយទី2គឺរើសចំណីឲ្យបានល្អហើយបងប្អូនមើលការប្រមាញ់របស់វាលេងលេងហើយនេះខ្ញុំមិនទាន់ដាក់ការប្រមាញ់ទេគ្រាន់តែដាក់ការចោះស្រែបងប្អូនមើលពីច្រើនដល់ពេលចោះស្រែហ្នឹងគឺវាអត់ផ្អើលអត់អីទេ វាអត់ដូចប្រភេទបេស្ត្រាយប្រភេទនេះវាស្រួលហើយយើងលេងយើងអីហ្នឹងវាត្រូវសម្រាប់ដៃថ្មីសម្រាប់ដៃថ្មីដូចខ្ញុំនិយាយចឹងបើសិនជាចង់បានសត្វដេញល្អយកអឿនអិនចេះប្រភេទអឿនអិនហ្នឹងបើបងប្អូនអត់សូវចេះថែអត់សូវចេះអីទេបងប្អូនកន្លែងទៅមើលអបព្រៃច្រើនពណ៌វិញហើយដូចខ្ញុំនិយាយបញ្ជាក់ចេះចឹងហើយបងប្អូនមួយទៀតតែងតែមកសួរថាតើការមើលថែវាមិនអីមិនមើលបងប្អូនមិនចាំបាច់ឆាតសួរខ្ញុំក៏បានដែរព្រោះអីតាមវីដេអូឬក៏ ការបងបងដែលគាត់បង្ហាញពីដើមពីដើមហ្នឹងបងប្អូនអាចឆែកមើលតាមប្រព័ន្ធ YouTube បានទៅហ្នឹងហើយហើយប្រភេទកូនស្ទាំងស្លាប់ឆែកកំប៉ោយខ្លីនេះការបង្កកំណត់វាចាប់ពីខែ1រហូតទៅដល់ខែ5អាហ្នឹងចុងខែហ្មងហ្នឹងហើយហើយវាអាចនឹងលើសនឹងតិចតួចប្រភេទអឺលិនអិននេះ វាអាចខែ2ខែ3បន្តរហូតដល់ខែ5ខែ6អាហ្នឹងតាមតំបន់ខ្លះអញ្ចឹងហើយបើបងប្អូនចង់បានតម្លៃធូរថ្លៃចាប់ពីខែ4ទៅខែ4ទៅតម្លៃធូរថ្លៃហ្នឹង បងប្អូនយកទៅលេងស្អាតណាស់សត្វដេញល្អគឺហ្នឹងហើយមួយទៀតការប្រហាត់ប្រមាញ់បងប្អូនចង់និយាយតទៅនឹងការប្រហាត់ឲ្យបងប្អូនចេះតែម្ដងមេរៀនទី1ក្នុងការប្រហាត់បាក់សៃប្រមាញ់ឈ្មោះថាសែនស្លាប់ឆៃកំប៉ោយខ្លីនេះទី1ត្រូវមានឧបករណ៍ឲ្យបានគ្រប់គ្រាន់ដូចជាកញ្ចាអញ្ជីងស្រោមដៃកណ្ដឹងហើយនឹងខ្សែជើងវាហ្នឹងហ្នឹងហើយបើជំហានដំបូងបងប្អូនត្រូវឲ្យសត្វបងប្អូនហ្នឹងដោះស្លាប់ដោះកតុយរឹងមាំសិនរឹងមាំអស់ បងប្អូនចាប់ផ្ដើមបកប្រហាត់បកប្រហាត់មិនទី1បងប្អូនត្រូវមុននឹងបងប្អូនប្រហាត់បងប្អូនត្រូវថ្លឹងគីឡូសត្វសិនថ្លឹងគីឡូរកគីឡូពេញវាបងប្អូនដាក់ចំណី ABC ថ្ងៃហ្នឹងឧទាហរណ៍ថ្ងៃហ្នឹងបងប្អូន ABC វា550ក្រាមស្អែកឡើងបងប្អូនដាក់ VC ទៀតបាត់ឡើងឯងហើយគេបាត់ចូលដល់វាសល់555ក្រាមដដែលខាត់ស្អែកបងប្អូនដាក់ IC លេខដដែលទៀតវានៅសល់555ក្រាមទៀតអាហ្នឹងបានន័យថាគីឡូពេញវាគីឡូពេញវាអញ្ចឹងយើងចែកនឹង25%មកហើយយើងរកចន្លោះ គីឡូល្អវាត្រង់ហ្នឹង25%យើងយកគីឡូពេញវាគុណនឹង25ចែកនឹង100មកបងប្អូនឃើញហើយ ហើយបងប្អូនតម្លាក់លីលេងតិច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 មក ហើយមួយទៀតបងប្អូនមើលការប្រមាញ់របស់វាអឺឥឡូវយើងមិនតន់ចូលដល់ការប្រមាញ់យើងនិយាយតែទៅនឹងការប្រហាត់ទី1ការប្រហាត់វាដំបងដំបងយើងដាក់វាស៊ីលើស្រោមដៃបន្ទាប់មកយើងហាវវាម្ដងតែម្ដងតែចាប់ពី1ម៉ែត្រទៅចាប់ពី1ម៉ែត្របើបងប្អូនថាសត្វបងប្អូនធ្លាប់ហាវពីតូចបានខ្លះខ្លះហាវចាប់ពី1ម៉ែត្របើបងប្អូនអត់តបានហាវសោះបងប្អូនហាវចាប់ពី1ចាមទៅមួយចាមពីរចាមឡើងរហូតដល់1ម៉ែត្រ2ម៉ែត្រហើយតម្លាក់គីឡូវាតម្លាក់ចំណីវាម្ដងតែម្ដងទីឲ្យថ្លឹងគីឡូវារងថ្ងៃប្រយ័ត្នតែអត់បានថ្លឹងសត្វតៃលាវបានវាងាប់សត្វច្រឡំនិយាយភាសាថៃម៉ែវា ហើយបងប្អូនធ្វើបែបហ្នឹងរហូតទៅហើយម្ដង1ម៉ែត្រម្ដង2ម៉ែត្រម្ដង1ម៉ែត្រម្ដង2ម៉ែត្រទៅហើយតឡើងរហូតឡើងចងាយឡើងចងាយរហូតដល់សត្វយើងហាសក់បាន100ម៉ែត្រ100ម៉ែត្រជាងហ្នឹងចាំបងប្អូនឈប់ហាវហើយចាប់ផ្ដើមដល់មេរៀនប្រមាញ់មេរៀនប្រមាញ់បងប្អូនដំបូងបងប្អូនដាក់ឲ្យវាស៊ីសត្វរស់បងប្អូនចង់ប្រមាញ់សត្វអីដូចជាសត្វកុកបងប្អូនដាក់កុកឲ្យវាស៊ីទៅឲ្យវាស៊ីកុកថ្ងៃហ្នឹងមួយស្អែកឡើងឲ្យស៊ីមួយទៀតខាត់ស្អែកបងប្អូនមានគ្នាឲ្យបឲ្យគ្នាបងប្អូនទៅពួននៅកពតព្រៃមួយបងប្អូនធ្វើកាន់សត្វភឺភឺទៅហើយចាំឲ្យគ្នាម្នាក់ទៀតចាំបោះសត្វឲ្យសត្វយើងទៅចាប់ឲ្យវាចាប់បានហើយវាហៃស៊ីទៅហ្នឹងហើយឲ្យចាប់ហៃស៊ីនៅកន្លែងហ្នឹងសត្វយើងល្អហើយមួយទៀតការប្រមាញ់លបឿននេះហ្នឹងអែមហើយការប្រមាញ់យកលបឿនអឺយើងហៃចាំគេហៅថាហៃចាំហៃចាំហ្នឹងជាអ្វីបងប្អូនហៅពីលើចុះមកក្រោមពីលើចុះមកក្រោមក៏បានពីក្រោមឡើងទៅលើក៏បានតែបើពីក្រោមឡើងទៅលើវាល្អជាងពីក្រោមឡើងទៅលើហៅបងប្អូនដាក់សត្វនៅដីទៅហើយបងប្អូនឡើងទៅលើតុមួយមកហៅពីពីក្រោមឡើងលើហៅមួយថ្ងៃ4 10ដងថ្ងៃ4 10ដងទៅហើយចាំបងប្អូនយកទៅដេញម្ដងទៀតសត្វអានេះគេហៅថាហៃចាំការប្រហាត់យកលបឿនហើយដូចនិយាយចឹងកូនប្រភេទនេះអត់សូវមានតម្លៃថ្លៃប្រហែលទេតម្លៃវាក្រោម100ចុះតាមអ្នកលក់អ្នកខ្លះលក់90អ្នកខ្លះលក់80អ្នកខ្លះលក់70ទៅភាគច្រើនតម្លៃគីឡូមេគឺ90គីឡូឈ្មោលគឺ70 60អាហ្នឹងតម្លៃឈ្មោលហើយបងប្អូនចង់បានប្រភេទបាសីប្រមាញ់ផ្សេងៗបងប្អូនអាចតាក់ទងមកតាមខ្ញុំបានហ្នឹងហើយហើយលេខទូរស័ព្ទវិញខ្ញុំដាក់តាមខោហ្នឹងហើយអរគុណច្រើនបងប្អូនមានតែប៉ុណ្្នឹងទេ។